ចោលបោកដីហុយខែប្រាំងក្តៅខ្លាំងថ្ងៃលិចងងឹតចិត្តនឹកស្រណោះអោប្រោះថ្លាំថ្លៃអូនហើយអូនពិតជានឹកបងណាស់ទឹកហូរក្រំស្ពានស្ពាននៅលើទឹកយប់ថ្ងៃល្ងាចព្រឹកទឹកនៅតែក្រំស្ពានដដែលដដែលបងដឹងទេអូនដឹកបងខ្លាំងណាស់បងក៏ដឹកអូនដែរដឹកឡើងចុះអាយ៉ាទ្រូហ្នឹងហើយដល់ស្រាក់នឹងផងបងមិនមែនត្រឹមតែប៉ុណ្្នឹងទេពីឡើងលហែកអាយ៉ាស់ខោទៀតហ្នឹងអូយមិនចឹងបងបងមិនដឹងយ៉ាងម៉េចទេឲ្យតែបងដឹកអូនគឺបងលេចតែផងដឹងស្អីទេបងជួយចិត្តនិយាយលេងឆនណាបងនិយាយលេងទេបងដឹងទេពេលដែលបងឡើងទៅរៀនជិតស្រលនៅលើព្រំតកោអស់រយៈពេលដល់សែនយូរចាំមិនទៅអូនគឺលោកមេប៉ាក់ស្មោមគាត់បានចោះស្រីនឹងអូនតែឲ្យកូនប្រុសរបស់គាត់តែអូនមិនព្រមទេពួកបែដងអូនមានតែបងឯងហ្នឹងហើយបងក៏ដូចគ្នាដែរកូនលោកមេប៉ាក់ចោះសមុទ្របានបកសុំខ្លួនបងពីម្ដងហើយតែបងមិនព្រមល្អណាស់ដែលបងមានចិត្តបេះក្តីមើលរូបអូនចាំបងឲ្យគេអាយ៉ាក្បាលលើណាបងនិយាយលេងទេទេពធីតាប៉ាក់កន្ទុងគីរបស់បងក្នុងបេះដូងរបស់បងបានឆ្លាក់រូបអូនចូលក្នុងបេះដូងរបស់បងហើយអញ្ចឹងគ្មានអ្នកណាខ្វះបានទេអ្ហាតែធ្វើមុតដូចក្តិតទៀតមកសម័យឃើញស្អីហ្នឹងមកធ្វើរកដូចកំមចាំបកគេនឹងកំមមែនអូទៀតកំមលូអីណែលូតែឈ្មោះហ្នឹងណាតែស្អីស្អីហ្នឹងអូឡាក់ស៊ីនជាណាស់អូឡាក់ស៊ីនស៊ីនតែមីអីហើយអ្នកធ្វើមាត់ច្បូចមិញគេសោកឃើញស្អីបងឯងហ្នឹងឯងអូនដេកលឹកមកភាំងមិញនេះយកសោកថាបានបើកមាត់ជាមួយនឹងបងឯងដល់ខ្ញុំចុចរឿងចិនអញ្ចឹងមែនអីមែនតាសោកឃើញបើកមាត់ហ្នឹងមែនណែនៅក្នុងសុបិននេះណាបើនៅខាងក្រៅវិញឆ្ងាញ់បណ្ណាទេបងអើយអូយូបើសិនជាដាច់លោកកោះតែពីរអ្នក5 6ឆ្នាំក៏ទៅរួចដែរគ្រាន់ដើរយកបានម្ដងញ៉ាំណាអូអាសូរទ្រូងខ្ញុំផងលោកណែអារឿងចំណងចំណូលផ្លូវភេទជាមួយចាឯងខ្ញុំទៅរួចទេមើលងាយអូនណែមិនមែនថាមើលងាយទេគ្រាន់តែវាមើលមិនឃើញ
វាសេរោមក